បាទ យើងបានរៀនចំណុចទី3ដែលនិយាយពី method ណាហ្នឹងហើយ។ តែមុនដល់ចំណុចទី3 ខ្ញុំរំលឹកបប្រៃបន្តិច។ យើងសិក្សាពី class ពីតែ class គឺជាបណ្ដុំ instance variable និង method។ បាទ instance variable គឺជា variable ដែល declare នៅក្នុង class រីឯ method ជា function ដែលស្ថិតនៅក្នុង class។ Function យើងបែងចែកជាពីរយ៉ាង គឺ function មាន return type និង function គ្មាន return type។ Function មាន return type យើងសម្គាល់វានៅពីមុខ function មាន data type និងនៅក្នុង function មាន return type គេប្រើវាសម្រាប់រូបរងបំបែក។ រីឯ function គ្មាន return type គេតែងតែប្រើជាយើងចំណាំវានៅពីមុខ function មាន keyword void ហើយនៅក្នុង function មាន return value ទេ មិនមាន return value គេតែងតែប្រើវាសម្រាប់output ណា។ បើយើងមើលមេរៀនយើងក៏ដូចគ្នាដែរ មេរៀន Java method បែងចែកជាពីរ គឺ method មាន return type និង method គ្មាន return type។ បាទ ចំណុចនេះពួកយើងបានរៀនទាំងអស់គ្នាហើយ។ ឥឡូវយើងចាប់ផ្ដើមសិក្សាចំណុចទី4ដែលនិយាយពី constructor។ អ្វីទៅហៅថា constructor? Constructor នៅក្នុងភាសា C++ និង constructor នៅក្នុងភាសា Java ដូចគ្នា100%។ បាទ ខ្ញុំចាំបានថ្ងៃសុក្រគឺខ្ញុំបាននិយាយពី constructor នៅក្នុងភាសា C++ មែនទេ? បាទ ម្ដងថ្ងៃច័ន្ទខ្ញុំនិយាយឡើងវិញទៀត constructor នៅក្នុងភាសា Java តែដូចគ្នា100%ណា។ ចឹងខ្ញុំឲ្យនិយមន័យ constructor គឺជា method ដែលមានឈ្មោះដូច class ហើយគេប្រើវាសម្រាប់ execute member របស់ class។ បាទ វាមានតួនាទី initialize តម្លៃទៅឲ្យ member របស់ class។ អញ្ចឹងថាគេប្រើហ្នឹងដើម្បីអី constructor? បាទ ឥឡូវឧទាហរណ៍ថាខ្ញុំបង្កើត class មួយឈ្មោះថា class box double W H ណា។ បាទ នេះ method double area return W គុណនឹង H គុណនឹង B យ៉ាងហ៎។ នេះមាន class ខ្ញុំបង្កើតនៅ class ខ្ញុំចាំបាច់ត្រូវបង្កើត object ចេញពី class box។ ដើម្បីបង្កើត object ចេញពី class box ពួកយើងប្រើ box object ស្មើ new box ណា។ ពួកយើងសង្កេតមើល box កន្លែងនេះគឺជា constructor អា box នេះគឺជា class name តែ constructor និង class name គឺមានឈ្មោះដូចគ្នា។ អេនៅក្នុង class box មានបានបង្កើត constructor មកពីណា? ទោះបីជាយើងមិនសរសេរ ក៏វាជួយសរសេរឲ្យយើង គឺ constructor ប្រភេទនេះនេះនេះជួយសរសេរនេះឲ្យយើងណា។ បើយើងមិនសរសេរ ក៏វាសរសេរឲ្យដែរ constructor ហ្នឹងណា។ អញ្ចឹងដើម្បីបង្កើត object ចេញពី class ពេញលេញបាន ទីមួយអ្នកទាំងអស់គ្នាត្រូវឲ្យ object នោះកើតចេញពី class ណា ហើយ initialize ចេញពី។ បាទ ហេតុអីបានវាត្រូវឲ្យ initialize ចេញពី class ណា? អ្នកទាំងអស់គ្នាត្រូវយល់ថាបន្តិចទៀតយើងរៀនណា object កើតចេញពី class ទី1អាច initialize ចេញពី constructor នៃ class ទី2បាន។ មិនមែនមានន័យថាចាំបាច់នេះឈ្មោះអញ្ចឹង នេះចាំបាច់ត្រូវឈ្មោះអញ្ចឹង មិនមែនទេ។ នេះគឺសារតែយើងរៀន level នៅទៀត បាទ ខ្ញុំអត់ទាន់និយាយណា។ តែទីពិត object កើតចេញពី class box អាច initialize ចេញពី class ផ្សេង។ បាទ តែអាច initialize ចេញពី class ផ្សេង វាត្រូវមានហេតុផល ហេតុអីបានវា initialize បានណា ហ្នឹងហើយ។ តែនៅពេលនេះយើងដឹងហើយថាយើងបង្កើត object ចេញពី class box initialize ក៏ចេញពី class box ដែរណា ហ្នឹងហើយ។ តែ constructor box នេះគឺស្ថិតនៅក្នុង class box។ ធម្មតាយើងមិនសរសេរក៏វាមិន error ដែរណា យើងមិនសរសេរក៏វាមិន error ដែរ ដោយសារតែវាជា default constructor។ ឥឡូវក្នុងហ្នឹងខ្ញុំបង្កើត W ស្មើ បាទ ឥឡូវឧទាហរណ៍ថាខ្ញុំ run ទៅណា ខ្ញុំសាក output អឺព្រះអង្គហើយព្រះអង្គ បាទ ពួកឯងយកវីដេអូយកកាត់តនៅក្នុង Adobe Premiere ផង កាត់ទៅវាយ៉ា។ មកវាមានអីតែនឹងអត់អីទេវាខាត់ពេលខ្ញុំឡើងគេនោះអញ្ចឹងបើវីដេអូពួកយើងមើលឃើញអត់បញ្ហាទេណាបាទឥឡូវខ្ញុំចង់ឲ្យពុតវេទនាទៀតដែរដៃឯង object.array បាទពួកយើងសាក output object.array តាមឃើញបាទគឺទៅតម្លៃវាណាបាទតម្លៃ default គ្រប់ member របស់ class ទាំងអស់បើយើងមិន initialize ទេវានឹងឲ្យតម្លៃស្មើ0ណាបាទជាតម្លៃ default អញ្ចឹងបើយើងមិនជឿយើងសាក output a សាកមើលទៅ b សាកមើលទៅ a សាក output មកឃើញ0នេះ0ដូចគ្នាអញ្ចឹងបាទឃើញ0ដូចគ្នាណាហ្នឹងហើយឥឡូវបើសិនជានៅក្នុង constructor នេះខ្ញុំឲ្យតម្លៃវា W ស្មើ10បាទ H ស្មើ20បាទ D ស្មើ30ចឹងហ៎អញ្ចឹងសួរថាពេលដែលខ្ញុំរានទៅតើ W A D នេះស្មើប៉ុន្មាន10 20 30ដូចមិញយើង output W មកស្មើប៉ុន្មានបាទ10ហើយនេះបាទ10អ្នកទាំងអស់នេះ output H ស្មើ20ចឹងហ៎ហ្នឹងហើយបាទ output D គឺស្មើ30បាទឥឡូវបើខ្ញុំ output area បាទ run សាប់វាឃើញបាន6000ហ៎បាទ6000 10 20 30គុណចូលនេះឃើញ6000ណាហ្នឹងហើយអញ្ចឹង constructor មានទូនាទីអីមានទូនាទី initialize តម្លៃឲ្យ member របស់ class ណាបាទពេលដែលយើងបង្កើត object ចេញពី class បាទពេលយើងចាំបាច់ត្រូវ initialize ថាតើ object នោះ initialize ចេញពី constructor ណាប្រសិនបើយើងមិនសរសេរយើងមិនសេ object នេះប្រើអត់ទាន់បានទេតែបើអ្នកទាំងអស់គ្នាត្រឹមតែចង់ display ធម្មតា object 10យើងនេះមើលឃើញទៀតមែនទេតែពួកយើងមិនអាចប្រើបានទេមិនអាចប្រើបានទេពីព្រោះ object នេះមិនទាន់ initialize ចេញពី constructor ដើម្បី object នឹងពេញលេញចាំបាច់ត្រូវ initialize ចេញពី constructor ទើបអាចប្រើបានខុសពី C++ ដែលពួកយើងមិនចាំបាច់ initialize ចេញពី constructor ក៏ដែរចំពោះ C++ ដែរតែ Java អត់ទេដាច់ខាតណាដាច់ខាតបាទអាហ្នឹងហើយគេហៅថា constructor យ៉ាងនេះ constructor ណាបាទដែលចំណាំថា constructor វាមានរូបចោចំណុចតទៀតដែលយើងត្រូវរៀន overloaded constructor អ្វីទៅហៅថា overloaded constructor overloaded constructor ជាការបង្កើត constructor ច្រើនដែលមានឈ្មោះធម្មតា constructor មានឈ្មោះដូចខ្លះអញ្ចឹងតើ overloaded constructor ចាំបាច់ត្រូវមានឈ្មោះដូចគ្នាហើយពីព្រោះវាមានឈ្មោះដូចខ្លះណាតែពួកវាចាំបាច់ត្រូវខុសគ្នាទៅដោយចំនួន argument ឬ data type របស់ argument ចំនួន argument ឬ data type របស់ argument យ៉ាងខ្ញុំបង្កើត overloaded constructor ពួកយើងមើលនេះមាន constructor មួយហើយខ្ញុំបង្កើត constructor មួយទៀតណែបាទវាខ្ញុំបង្កើត constructor ប្រភេទចេះបាទបង្កើត constructor ចេះអញ្ចឹងសួរថាតើខ្ញុំបង្កើត object យ៉ាងម៉េចបាទខ្ញុំបង្កើត object ទី1ចេញពី class box initialize ចេញពី constructor ទីប៉ុន្មាន constructor ទី1ហេតុអីបើយើងថា constructor ទី1ដោយសារតែយើងហៅមានដាក់ parameter អត់ទេអញ្ចឹងវានឹងទៅរក constructor ណាដែលមិនមាន argument អញ្ចឹងធ្វើឲ្យ member របស់វាទាំង3នោះនឹងមានតម្លៃស្មើ10 20 30ណាខ្ញុំបង្កើត object ទី2ចេញពីខ្លះបាត់ដូចគ្នាអញ្ចឹងទោះថា object ទី2កើតចេញពី constructor ទីប៉ុន្មានទី1ដែរមែនទេបាទ object ទី2ក៏កើតចេញពី constructor ទី1ដែរចំណាំកណាថាវាកើតចេញពី constructor ទី1យើងមើលនេះរូបរាងបង់នេះវាដូចនឹងរូបរាងបង់ដែលស្ថិតនៅក្នុងនេះទេដូចទេមែនទេបាទអញ្ចឹងតម្លៃរបស់ object ទី1និងតម្លៃរបស់ object ទី2ស្មើមែនទេបាទ object ទី1ក៏មានតម្លៃ width height ស្មើដល់23 object ទី2ក៏មាន width height ស្មើដល់23តែជា variable ផ្សេងគ្នាទេឧទាហរណ៍ថាខ្ញុំបង្កើត object ទី3ពួកយើងមើលនេះពេលដែលយើងបង្កើត2 constructor យើងអាចមានបាន2ជម្រើសមែនទេពួកយើងចង់ឲ្យ object ទី3នេះកើតចេញពី constructor ទី1ទៀតក៏បានបាទខ្ញុំឲ្យ initialize ចេញពី constructor ទី1ចឹង object ទី3មានតម្លៃស្មើប៉ុន្មាន13 30ដូចគ្នាមែនទេតែបើខ្ញុំ initialize ចេញពី constructor ទី2យើងត្រូវកំណត់តម្លៃចឹង object ទី3 width height វាស្មើប៉ុន្មាន1 2 3មែនទេតែតាម1 2 3 គឺជា parameter ដែលត្រូវបានបញ្ជូនទៅឲ្យ argument 3នេះថា argument ទាំង3ហ្នឹងបានបញ្ជូនឲ្យ WAD តាមមួយនេះណាបាទឧទាហរណ៍ថាខ្ញុំបង្កើត object ទី4ចេញពី constructor ទី2ដូចគ្នា object ទី4កើតចេញពី constructor ទី2តែ object ទី4មានតម្លៃស្មើ object ទី3ទេពីព្រោះតម្លៃ parameter នោះមិនស្មើគ្នាមែនទេតែវាមិនស្មើគ្នាគឺវាស្មើគ្នាណាហ្នឹងហើយចឹង object ទី4យើងអាចចេញពី constructor ទី2ដែលយើងអាចកំណត់តម្លៃតាមមុខចឹងទោះថាតែយើងបង្កើត overloading constructor មានផលប្រយោជន៍ទេធម្មតាមិនមាន constructor ក៏យើងអាចបង្កើត object បានដូចគ្នាតែវាចេញពី default constructor ដែលធ្វើឲ្យ member នោះមិនទាន់មានតម្លៃមែនទេតែបើយើងបង្កើត constructor ធ្វើឲ្យ member នោះយើងអាចកំណត់តម្លៃដំបូងទៅឲ្យ member នោះបានយើងគិតថាតម្លៃដំបូងនេះគួរតែមានតម្លៃស្មើប្រមាណឲ្យតម្លៃប៉ុណ្ណឹងទៅណាហ្នឹងហើយតែបើ member វាគិតថាអីមានតម្លៃស្មើ0ឲ្យវា0ទៅចឹងហ៎បាទតែយើងគិតថា member វាយើងចង់កំណត់ឲ្យខ្លួនឯងបាទយើងប្រើ constructor ទី2ទៅអញ្ចឹងមានន័យថាពេលដែលយើងបង្កើត constructor ច្រើននៅក្នុង class ធ្វើឲ្យយើងអាចបង្កើត object ច្រើនរបៀបធម្មតាមិនមាន constructor ក៏អាចបង្កើត object ច្រើនបានដែរតែអ្នកទាំងអស់គ្នាអាចបង្កើត object បានតែមួយរបៀបទេឧទាហរណ៍ថាយើងមានមួយ constructor ពួកយើងនឹងអាចបង្កើត object បានតែមួយរបៀបទេ object ទី1ក៏ចេញពី constructor ហ្នឹង object ទី2ក៏ចេញពី constructor ហ្នឹងដែរពីព្រោះយើងមានសារឹមតែមួយ constructor តែបើពួកយើងមានពីរ constructor យើងអាចបង្កើត object បានពីររបៀបចេញពី constructor ទី1ឬចេញពី constructor ទី2ចឹងមានន័យថា overloading constructor មានផលប្រយោជន៍យើងអាចបង្កើត object បានច្រើនរបៀបតែប៉ុណ្ណឹងទេបាទអញ្ចឹងនៅក្នុងមេរៀនខ្ញុំបានបញ្ជាក់ប្រាប់ពួកយើងដែរថា overloading constructor មានផលប្រយោជន៍យើងអាច initialize ទិន្នន័យដល់ object បានច្រើនរបៀបចំណុចទី5យើងសិក្សាពី this keyword this keyword មានអត្ថន័យស្មើទៅនឹង current object វាមានតួនាទីក៏ហៅ member របស់ class យកមក execute អញ្ចឹងស្អីគេ this keyword this keyword នេះមានអត្ថន័យស្មើនឹងនៅក្នុងភាសា C++ ព្រោះយើង C++ រៀនដល់ this keyword នៅឯសពនៅនៅចាំមើលឯងមើលសួរគ្រូ C++ ឯសពមើលមិនតែបើខ្ញុំដឹងដូចជាដល់ហើយទេគ្រូបើពួកឯងខាងខ្លោចនៅទៅចាំដល់ថ្ងៃសុក្របាទចេះទី keyword អញ្ចឹងបើថា C++ នៅខ្ញុំបរៀន Java ទៅដល់ C++ គឺដូចគ្នាណាដូចគ្នា This keyword បើយើងប្រើវាមែនតើគឺប្រើចេះពួកយើងមើលកម្លាំងមើលក្នុងនេះតែ D បើសិនជាខ្ញុំមិនប្រើ D នៅកន្លែងនេះទេអ្នកទាំងអស់គ្នាមើលណា WAD អានេះមិនមែនជា instance variable ទេបើ instance variable ពណ៌វាបៃតងហើយមែនទេនេះជា local variable ស្រាប់តែខ្ញុំ declare local variable ដូចទៅនឹង instance variable អាពណ៌បៃតងយើងនេះអញ្ចឹងខ្ញុំចង់ឲ្យយើង W បោះឲ្យ W តែទៅពួកយើងថាអាមើលអានេះពណ៌ខ្មៅទាំងអស់មែនទេអញ្ចឹងវាបោះឲ្យខ្លួនឯងតែយើងត្រូវការបោះឲ្យ W អាមួយនេះបើវាឈ្មោះដូចគ្នាប្រសិនបើឈ្មោះខុសគ្នាអត់បញ្ហា W1 គឺអត់បញ្ហាទេបាទអត់បញ្ហាតែអ្វីដែលបញ្ហានៅពេលណាដែលវាមានឈ្មោះដូចគ្នានេះអញ្ចឹងមានតែយើងប្រើ this keyword ទេដើម្បីញែកពីព្រោះ this keyword មានតួនាទីហៅ member របស់ class មក execute this អាចហៅបានតែ member របស់ class ទេសួរថា WAD ជា member របស់ class តែ WAD អានេះជា member របស់ class ទេមិនមែនទេអញ្ចឹងនេះគ្មានសិទ្ធិហៅវាបានទេអញ្ចឹងនៅពេលណាដែលយើងប្រើ DW 100% គឺ W អានេះបងប្អូនមកតាមតនកំហុសតាមគាត់វាដល់ហើយណាបាទអញ្ចឹង WAD នេះវាគឺជា member របស់ class ដោយយើងប្រើ this keyword អញ្ចឹង this keyword មានតួនាទីបែបហ្នឹងញែកឲ្យដាច់រវាង member របស់ class និង local variable តែពាក្យថា current object មានន័យទេ current object គឺជា object ដែល system បានបង្កើតនៅក្នុង class ខ្លួនឯងអាហ្នឹងហើយគេហៅថា current object ឧទាហរណ៍ថាពួកយើងកុំគិតថាពាក្យថា current មានន័យថ្មីដូចជា object ទី4ខ្ញុំទៅបង្កើតមិញទេចឹងពួកយើងថា object ថ្មីដែរមែនទេថាឯង object ទី4ទៅបង្កើតយូរហើយតែឥឡូវខ្ញុំបង្កើតមួយទៀតបាទ object ទី5ខ្ញុំទៅបង្កើតមិញពួកយើងថា current object ទេមែនទេបាទ current object គឺជា object ដែល system បានបង្កើតនៅក្នុង class ខ្លួនឯង system វាជួយឲ្យយើងរៀនណាគេចេះបាទ box this menu box នេះបាទយើងមើល object នេះកើតចេញពី class box ដែលវាកំពុងតែស្ថិតនៅក្នុង class box អាហ្នឹងហើយគេហៅថា current object តែមួយបន្ទាត់ហ្នឹងតែយើងខ្សែខុសហើយពីព្រោះ keyword ហ្នឹងគេបានបង្កើតហើយហើយចឹងហ៎បាទចឹង current object មានន័យថាជា object ដែលកើតនៅក្នុង class ខ្លួនឯងតែ system ជាអ្នកបង្កើតបាទគេហៅថា current object ឧទាហរណ៍ថាយើងបង្កើត object ខ្លួនឯង object នេះក៏ជា object ដែលកើតចេញពី class box ស្ថិតនៅក្នុង class ខ្លួនឯងដែរមែនទេបាទអាហ្នឹងវាមានន័យស្រដៀងនឹង current object ដែរតែគេមិនហៅវា current object ទេពីព្រោះ object មួយនេះយើងជាអ្នកបង្កើតឲ្យមិនមែន system អ្នកបង្កើតទេណាអញ្ចឹង current object គឺជា object ដែល keyword បង្កើតឲ្យដែល system បានបង្កើតឲ្យស្ថិតនៅក្នុង class ខ្លួនឯងមានទូនាទីក៏ហៅ member របស់ class ញែកអាចថាមួយណា member របស់ class មួយណាជា local variable instance variable និង method បាទ member របស់ class នេះណាមិនមែនហៅបានតែ instance variable ទេ method ក៏ប្រើបានដែរ this dot area ឃើញដូចជា object ទេពួកយើងឃើញដូច object ទេណាតែទៅជួយក្រោយទៅជួយក្រោយទៅក្លងតោក្នុងនេះបាទនឹង this keyword ឥឡូវយើងចូលដល់ចំណុចទី6និយាយពី array object ណានិយាយពី array object ពួកយើងសូមយកវីដេអូទៅ playback ឡើងវិញណាហ្នឹងហើយarray object យើងអាចបង្កើត object ជា array បានហើយយើងចាំបាច់ត្រូវយកធាតុនីមួយៗរបស់ array object ឲ្យកើតចេញពី constructor ណាមួយរបស់កន្លែងនេះគឺបាទយល់មែនទែនចំពោះ array object នៅក្នុងភាសា Java ខុសគ្នាបន្តិចបន្តួចនៅក្នុងភាសា C++ ដែរខុសនេះតោះចេះយើងមើលក្រាស់ទៀត object នេះអាចប្រើបានដោយសារតែ object នេះកើតចេញពី class box និងត្រូវបាន initialize ចេញពី constructor box អ្នកទាំងអស់នេះត្រូវយល់ថា object របស់ Java ចាំបាច់ត្រូវ initialize ចេញពី constructor គឺអាចកើតណាបើមិនទាន់ initialize ទេកុំសង្ឃឹមទីហោថាពួកយើងតែត្រឹមប៉ុណ្ណេះមិន error ទេតែ object នេះមិនទាន់ពេញលេញទេចង់ឲ្យវាពេញលេញលុះត្រាតែយើងស្អីមួយបន្តទៀត object មួយស្មើនឹង new បាទអាហ្នឹងបានពេញលេញបានបាទយើងប្រើបានដូចគ្នាអញ្ចឹងយ៉ាងហ៎បាទយើង run ទៅយើងឃើញបាន60000ហ្នឹង6000បាទសំទោស6000គាត់មែនទេឧទាហរណ៍ថាខ្ញុំលុបបន្ទាត់នេះចេញមានន័យថា object ទី1មិនទាន់បាន initialize ចេញពី constructor ទេអញ្ចឹង error នេះបានទេមែនទេអា run ទៅវា error មិន run ក៏បាន error run នេះໄວក៏ឃើញ error ណែឃើញ error ទេ error អញ្ចឹងហ្នឹងអត់ដើរទេអញ្ចឹងដើម្បី object មួយពេញលេញអ្នកទាំងអស់គ្នាចាំបាច់ត្រូវឲ្យវា initialize ចេញពី constructor តោះចុះពេលដែលយើងបង្កើត array object វិញពេលខ្ញុំបង្កើត array object ណាបាទ object array មក new បាទអានេះ array object object យើងមានមួយធាតុទាំងអស់បាទអញ្ចឹងវាមាន object នៃ0 object នៃ1 object នៃ2 object នៃ3និង object នៃ4មែនទេ5តើ object ទាំងអស់នោះ initialize ចេញពី constructor ណាហើយនៅមានបានបញ្ជាក់ថា object ទាំង5 object នេះ initialize ចេញពី constructor ទី1ឬក៏ constructor ទី2ទេដូច្នេះអ្នកទាំងអស់គ្នាមិនអាចយក object នឹងប្រើបានទេ C++ ប្រើបានណា C++ ប្រើបានតែ Java ប្រើបានយើងមិនអាចប្រើ object នៃ0 dot area ប្រើបានតែវាអត់ក្រហមទេតែ run ទៅ error run ទៅ error ដូចមិញចឹងមែនគឺ error ដោយសារណាប្រើអត់បានចង់ឲ្យ object នៃ0នឹងប្រើបានលុះត្រាតែយើងផ្សេង object នៃ0មក new បាទមែនទេទៅបានប្រើបានវាមានន័យដូចអានេះចឹងអានេះយើងគ្រាន់យើងបង្កើតមួយ object អើបន្តនេះវាមានន័យស្មើនឹងឥឡូវយើងបង្កើតបាន5 object អញ្ចឹងហ៎បាទអាមួយ array អាមួយ variable ធម្មតាចឹងនៅពេលនេះយើងអាចប្រើ object នៃ0នឹងបានបាទពួកយើង run តាមមើលឃើញ object នៃ0យើងប្រើបានតែអ្នកទាំងអស់គ្នាមិនអាចប្រើ object នៃ1បានទេប្រើ object នៃ1បានទេអត់បានពីព្រោះ object នៃ1មិនទាន់ initialize ចេញពី constructor Java ចាប់ផង object ចាំបាច់ត្រូវ initialize ចេញពី constructor copy ពីខ្លះដែលវាមិនចាំបាច់ណាបាទយើង run តាមហ្នឹង object នីមួយ error ឥឡូវខ្ញុំឲ្យ object នីមួយ initialize ចេញពី constructor ចឹងហ៎បាទអញ្ចឹងយើង run ទៅអ្នកទាំងអស់គ្នា object នីមួយដើរមែនទេអញ្ចឹងប្រសិនបើយើងមាន20ទៀតត្រូវ initialize ទាំង20ទៀតចេញពី constructor បាច់ខាតតែយើងមិនបំលើតែ20បន្តទេគឺយើងប្រើក្នុង loop ណាគឺយើងប្រើ loop ដើម្បី initialize ទៀតណាយល់ទេចឹងអាហ្នឹងហើយបាទខ្ញុំឲ្យនិយមន័យវិញ array object យើងអាចបង្កើត array object បាទហើយយើងចាំបាច់ត្រូវយកធាតុនីមួយៗរបស់ array object ឲ្យកើតចេញពី constructor ណាមួយដាច់ខាតទើបអាចប្រើបានណាអោះចូលដល់ការងារយើង constructor និង method បាទខុសគ្នាយ៉ាងម៉េចអានេះគេហៅថា constructor អានេះគេហៅថា method constructor វាមានឈ្មោះដូចខ្លះ method ឈ្មោះវាអត់ដូចខ្លះទេហើយ method លុះត្រាតែប្រើ object 10ហៅវាទៅវាដើរបានតែ constructor វិញអត់មាន object ហៅវាទេវាជាអ្នកបង្កើត object ហ្នឹងអ្នកពេលដែលយើងបង្កើត object ហ្នឹងឃើញទេនេះ box នេះជាអ្នកបង្កើតឲ្យ object មួយហ្នឹងអាចប្រើប្រាស់បានតែយើងមិនអាចសេ obj1.mock អត់ទេ object មិនអាចក៏ហៅ constructor បានទេពីព្រោះ constructor មានតួនាទីបញ្ជូនទិន្នន័យឲ្យ object គាត់ហ្នឹងណាអញ្ចឹង constructor ពេលដែលគេប្រើ constructor ពេលដែលយើងបង្កើត object ដំបូងគឺយើងប្រើ constructor រីឯ method ពេលដែល object ហ្នឹងកកើតពី constructor រួចហើយយើងយក object នោះក៏ហៅ method យកមកប្រើអញ្ចឹង method អាចហៅប្រើបានច្រើនដងរីឯ constructor ជាទូទៅគឺគេហៅប្រើតែម្ដងទេពេលដែល object នោះត្រូវបានកកើតបាទចាំឲ្យតែមិនយកអាវីដេអូនេះចុចម្ដងមួយហើយសេហើយប្រភ្លឺកាត់មកវិញតែប្រភ្លឺមកបាទម្នាក់មិញហ្នឹងខ្ញុំព្រៃឲ្យមិញឈ្មោះពូតានេះខកព្រៀនមានព្រៀបភ្លឺទៀតភ្លឺណាស់កើតមកវិញតែភ្លឺមកឥឡូវយើងមានការងារស្រដៀងគ្នានឹង C++ ចឹងខ្ញុំនឹងសេកូដបញ្ចូល unrecord បាទខ្ញុំនឹងសេកូដបញ្ចូល unrecord ណាយើងធ្វើមិនបាទខ្ញុំមានខ្លះមួយឈ្មោះថា student បាទមាន member ដូចជា long id string name បាទ name របស់ Java ដូចមិនចាំបាច់ array character តបែទេណាហ្នឹងហើយបាទឆា gender string address ចឹងឯងបាទពួកយើងត្រូវចងចាំថា instance variable ទាំង4នេះវាគឺជា field នៃ record មែនទេបាទអញ្ចឹងពេលដែលយើងបង្កើត object ណែពេលដែលយើងបង្កើត object ចេញពី class student នៅពេលនោះយើងអាច output មួយ record ហ្នឹងបានពួកយើងអាចបង្កើត method ដើម្បី output record បានដែរ void input record បាទ ID បូកជាមួយទៅនឹង class t បាទបូកជាមួយទៅនឹង name បាទបូកជាមួយទៅនឹង class t បូកជាមួយទៅនឹង gender បាទបូកជាមួយទៅនឹង class t បូកជាមួយទៅនឹង address ចឹងហ៎ហើយខ្ញុំ output ចេះឡោះទីឲ្យណែអានេះបន្ទាត់គាត់ខំដាច់ទេមែនចឹងហ៎នេះ output record ណាពេលខ្ញុំបង្កើត constructor មួយបាទខ្ញុំបង្កើត main class វាដើម្បី run test អាដាមមើលទៅពួកយើងមើលពេល line បន្តផ្ទាល់វាយល់ជាងពេលដែល playback ជាងខ្ញុំទៅដូចយើងមើលបាល់ទាត់ចឹងមើល live ផ្ទាល់វាល្អមើលជាង playback បាទ highlight វាល្អមើលហើយអើកុំមកកាត់ចំណៃឯងទៅនិយាយខុសបាទខ្ញុំមើលណាខ្ញុំបង្កើត object ចេញពី class student បាទ student ID ទី1បាទតារាបាទ gender address នៅភ្នំពេញឧទាហរណ៍មែនទេបាទអ្នកទាំងអស់នេះសង្កេតឃើញនេះមួយ variable នេះអាចទុកនៅអីមួយ record ដូចជាស្មើដូចគ្នាមែនទេបាទយើងចង់ output មួយ record ហ្នឹងចេញមកបានទេតែយើងប្រើ object dot នេះមិនใช่ input record វិញតែ output record បានត្រូវ control R បាទ output record អញ្ចឹងហ៎ refactor យើងកែហ្នឹងទៅវាអត់ជួយការនេះឲ្យជួយការឲ្យតែគាត់ថាវិញវារ៉ានមិនទាន់គួលខ្ញុំតើគួរយឺតតិចឃើញទេអាច output មួយ record អញ្ចឹងមានតែ object ទេដែលអាចទុកនៅសំណុំទិន្នន័យងាត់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 ណែពីណាល្ងៅនេះផ្ទះខ្ញុំមកកំភ្លៀបហ្នឹងថាខ្ញុំអ្នកផ្ទះលើកលែងខ្ញុំហេអាទៅនេះចង់ផ្ទះឯងបាទពួកយើងចេះសំណុំទិន្នន័យមានច្រើនដូចជា array integer a ជាសំណុំទិន្នន័យតែវាទុកទិន្នន័យដូចគ្នាបើ integer ទាំងអស់តែសំណុំទិន្នន័យ object វិញអា ID នេះអីគេឡតារានេះ string gender នេះអីឆា address string គឺសំណុំទិន្នន័យដែលមាន data type ខុសគ្នាឈ្មោះវាខុសគ្នាទៀតយើងគិតមើល object ណែ object.id ឃើញទេ object នៃ ID object នៃ name ឈ្មោះខុសគ្នាប្រភេទទិន្នន័យក៏ខុសគ្នាដែរណាហ្នឹងហើយវាខុសពី array ប្រភេទទិន្នន័យវាត្រូវដូចគ្នាអញ្ចឹងហ៎តែ array មិនប្រើទេបើយើងយក object នេះទៅជា array វិញនោះវាទាំងអស់សុទ្ធតែជា record ទាំងអស់អញ្ចឹងហ៎បាទឥឡូវយើងត្រូវការផ្ទុកនៅ n record ហេផ្ទុកនៅ n record ខ្ញុំសរសេរ method មួយ input record ណា input record ទៅ input record scanner cin ស្មើនឹង new scanner system dot in ណាណាអាផងមក system dot i dot print enter id ស្មើចឹងហ៎បាទស្អីមក id ស្មើនឹង cin dot next ស្អីមកវាបាទ យ៉ាងនេះមាត់ឲ្យវាថ្លៃថ្នូរតិចទៅ ប្រើ name អាភ្ញាក់ភ្ញាក់តែប្រេះតែផ្ដាស់ហ្នឹងវាមិនត្រូវណាណាណាមិនតាភ្ញាក់វិញ next line ណែណែណែពួកយើងគ្រូស៊ីខ្លះយើងប្រហែលជាគាត់ប្រាប់ថាពេលដែលប្រើ next line ចាំបាច់ត្រូវប្រើពីរដងក្នុងករណីដែលខាងលើធ្លាប់ប្រើអាអីហើយម្ដងមិនចឹងហ៎តោះនេះបាទហើយថាឆ្លើយថាអត់ប្រាប់ដល់អាស៊ីកំភ្លៀងឯងច្បាស់ណាស់យល់មកប្រើតែមួយបានហើយដើរហើយបាទហើយ next line ហ្នឹងទៀតប្រើពីរដងពីរដងកាត់មកវិញឆ្លាតមកវិញបាទ enter gender បាទ gender ស្មើនឹង scene dot ណែ gender ឆាដែរមែនទេបាទវាមិនដឹងថា Java version ណាវាបង្កើត next ឆាឲ្យឯងប្រើវាឈួតទៅមកអត់មាន next ឆាហ្នឹងមាន next boolean មាន next in next sort next អីមានទាំងអស់លើកលែង next ឆាអត់មានបាទអញ្ចឹងមានតែយើងប្រើ next line តែបើ next line យក string error មែនទេហ្នឹងហើយ next line dot ឆា add នៃ index ទី0បាទមានន័យថា user បញ្ចូលមកបន្ទាប់បញ្ចូលទៅតែវាយកតែ character ទី1ទេពីព្រោះ gender យើងជាឆាយើងចង់ផ្ទុកតែមួយ character ទេណា enter address ណែបាទមើលណែដូចជាអា next line នេះចាំបាច់ប្រើពីរដងអត់អត់ទេដោយសារខាងលើវាប្រើ next line ដូចគ្នាមែនទេណែបាទខាងលើនេះឧទាហរណ៍យើងលើក ID មកដាក់កណ្ដាលនេះវិញអានេះប្រើពីរដងតែអាលើនេះបាច់ទេយ៉ាងហ៎ address ស្មើនឹង scene dot next បាទ next line ក៏បាច់ប្រើពីរដងដែរអញ្ចឹងយើងមាន method 2 method input record និង method output record ទីទៀតយើងមាន method មួយទៀត save record យើងត្រូវការយក record ហ្នឹង save ចូលក្នុង database អញ្ចឹងហ៎ណែគាត់ក៏និយាយយ៉ាងដែរព្រោះគាត់នឹងលើតែមួយបាទឥឡូវយើងមាន method input record និង method output record constructor យើងបង្កើតចេះបង្កើតពីរទៅ constructor ទាំងពីរនេះត្រូវបង្កើតដូចគ្នាណាបាទឥឡូវយើងបង្កើត array object in n scanner cin ស្មើ new scanner system dot in ចឹងហ៎បាទ system dot out dot print enter n n ស្មើនឹង cin dot ខ្ញុំសើរឿងខ្ញុំចេះចឹងហើយគេអ្នកដឹងខ្លួនគេសើជាមួយខ្ញុំហើយក្រៅពេកបាទឥឡូវយើងបង្កើត array object ណាហ្នឹងហើយ student object array new student យើងឃើញបាទអនធាននោះ initialize ចេញពី constructor នៅអញ្ចឹងអ្នកទាំងអស់គ្នាមិនអាចចេះបានទេអូ in i ស្មើ0 i តូចជាង n i object នៃ i dot input record សរសេរមិនទាន់បានឡើយអីគ្រូស្អីអត់ error រាមតាមមើល error វាយ5 interpol error ព្រាបដោយសារតែធាតុទាំង5របស់ array នោះមិនទាន់បាន initialize ចេញពី constructor ដូច្នេះ object នោះមិនមានសិទ្ធិក៏ហៅ member របស់ class យកមកប្រើទេអា input record នេះជាអី member របស់ class មែនទេបាទហៅ instance variable ក៏មិនបានហៅ method ក៏មិនបានអញ្ចឹងនៅពីលើហ្នឹងមួយពួកយើងមានត្រូវសេច្រើន object នៃ i ស្មើ new student នេះ student នេះយើងបង្កើតចោលនេះមួយទៅមកឲ្យវីតាមីនហ្នឹងអញ្ចឹងបាទអញ្ចឹងទោះថានៅពេលនេះដើរអត់នេះដើរយើងដើរមិនពីព្រោះ object មួយយើងបាន initialize ចេញពី constructor ហើយ object នៃ i នេះ initialize ចេញពី constructor អញ្ចឹង object នៃ i dot member របស់ class អាចប្រើបាន5ឃើញដើរទេអញ្ចឹងហ៎បាទអត់ error ទេណាតែបើយើងយកស្រួលចេះទេគ្រូបើអានេះអត់មានស្អីអីផងឲ្យវាធ្វើការតិចទៅអា constructor student នេះខ្ញុំត្រូវការឲ្យវាហៅ input record យើងមកប្រើអញ្ចឹងប្រសិនបើយើងបង្កើត object ហើយឲ្យ object នៃ i យើង initialize ចេញពី student ដូច្នេះអា constructor student នេះក៏ហៅអីគេ input record នេះយើងមកប្រើដូច្នេះមិនខាតនៅក្នុងការសេណាមិនយ៉ាងមិនខាតក្នុងការសេអញ្ចឹងគ្រាន់តែយើង new ចេញពី student ធ្វើឲ្យ object នៃ i ទទួលមួយ record ទៀតចាំបាច់ត្រូវទទួលមួយ record អីគេ input ពី keyboard ពីព្រោះ input record យើង input ពីណាមកពី keyboard បាទតែបើ input record យើង input ពីដែលពី internet ពី database អាហ្នឹងជារឿងរបស់ database ណាហ្នឹងអាស្រ័យលើ code ដែលយើងសេនៅក្នុង input record បាទចូលមកបាទអាណា constructor យើងមានពីរដែរ constructor យើងមាន constructor នេះមួយ constructor នេះមួយតែ constructor នេះយើងអត់បានប្រើទេចឹងហ៎អាណានៅក្រៅវាធម្មតាអាទាំងអស់ហ្នឹងវាស្ថិតនៅក្នុង class student ដូចគ្នាបាទឥឡូវខ្ញុំរួយ font ហ្នឹងឲ្យតូចមើលលើទៅយ៉ាងនេះវាមិនឆ្លាតដូចគ្រូសោះអញពេលរៀនសួរគ្រូគ្រូឲ្យស្ដីឲ្យអញភ្លឺយ៉ាងដែរអូតង់ចាស់ចង់ព្រួយមើល structure វាអ្នកទាំងអស់នេះមើលនេះអានេះមិន constructor student មែនទេបាទនេះមិន constructor student ទី2អានេះ instance variable input ណា void input ចុះមិនមើលទៅវានៅស្ថិតនៅក្នុង compound statement ណាអេ constructor ស្ថិតនៅក្នុង class អញ្ចឹងហ៎ស្ថិតនៅក្នុង class អត់មានស្ថិតនៅក្នុង constructor ណាទេ constructor មិនមានសិទ្ធិបង្កើតនេះសោះឡើយ constructor មានតួនាទីហៅតែ member របស់ class យើងមកប្រើទេអញ្ចឹងហ៎បាទហៅ member អាចហៅជា instance variable ឬក៏អាចហៅជា method អញ្ចឹងឃើញខ្ញុំនិយាយ constructor មានតួនាទី initialize member របស់ class មែនទេបាទ member របស់ class មិន instance variable ណា method ក៏បានអញ្ចឹងហ៎បាទនេះហៅ method យកប្រើឃើញទេបាទយកហៅ method input record នេះយកមកប្រើនៅក្នុងហ្នឹងអេឥឡូវឧទាហរណ៍ថាខ្ញុំមិនប្រើវាឧទាហរណ៍ខ្ញុំមិនប្រើវាណាបាទខ្ញុំ run នៅកន្លែងនេះទោះថាវា input record អត់តែគ្រាន់តែថាមិន error ទេវាយលេខ5 interpol ចប់តា program ហ្នឹងបាទមានបាន input record ណាមែនទេបាទណាហ្នឹងហើយបាទអញ្ចឹងនៅពេលណាដែលយើងក៏ហៅប្រើវាតែក៏ហៅប្រើវាអញ្ចឹងពេលដែលយើង run ទៅវា input 5 record ឲ្យយើងវាយ5 interpol គឺចាប់ដើម input មែនទេបាទដោយសារតែនៅក្នុង constructor student យើងនេះយើងបានកត់ហៅ input record យើងមកប្រើយល់ណាស់នេះណារៀនឲ្យឆ្លាតតិចទៅកុំចេះតាមយ៉ាងហ្នឹងពេកតាមយ៉ាងខាងផ្នែកថាឲ្យគ្រូហ្នឹងអើដឹងខ្លួនផងដឹងខ្លួនទៅបាទដូចអតីតធីរ៉ានោះអាណិតទៅអាណិតពេលស្ដីឲ្យម្ដងពេលខ្លះខ្ញុំស្ដីឲ្យខ្ញុំចង់ស្រក់ទឹកភ្នែកខ្លួនឯងនិយាយត្រង់មកស្ដីដូចស្ដីអតីតធីរ៉ាពេលអាទិត្យមុនខ្ញុំស្ដីឲ្យខ្ញុំចង់ថាថែមខ្លួនណាស់ស្ដីខ្លាំងដល់ម្ល៉េះសោះតែនៅក្នុងចិត្តមើលមិនថាឲ្យវាទេវាមិនខំរៀនហើយនៅតែមិនខំរៀនដែរបាទតែឡើងបានឯងចង់កាច់តាមពិតខ្ញុំធ្លាប់បានយកឈ្នះសិស្សម្នាក់ឲ្យគាត់រៀនគាត់អាប៉ែមួយប៉ែកណ្ដាលចឹងថាមកគួយនេះប៉ែនោះសួរគាត់មើលគាត់ចេះអត់អន់ជាអាប៉ែធីរ៉ាទៀតបាទតែឥឡូវត្រង់ជាងគេផ្កាយជាងគេកូនមួយចំនួនខ្ញុំតេសួរវាទេពេលខ្លះត្រង់ហេបាទយើងអាច input and record បានណាឥឡូវ input and record ហើយយើងអាច input and record យកមកវិញ។ for i ស្មើ0 i តូចជាង n i តូច object នៃ i ហេពួកយើងអាចប្រើ object dot បានទេអត់មាន input record ទេមែនទេថាទេបានអត់មានពីព្រោះយើងត្រូវបញ្ជាក់ថា object នៃប៉ុន្មានមិនចឹងទេនៃ record ណាដែលយើងក៏ហៅដែលយើងចង់ output ចឹងយើងចង់ output record ទី i វីចាំទី i ទៅ Java ទៅពីផ្លាស់ចូលខ្លួនវិញវត្តដល់ការហ្នឹងក៏កែប្រកាន់កាច់យកបាទទីហៅថាខ្ញុំបញ្ចូល2 record បាទសិស្សទី1ឈ្មោះថាតារ៉ាបាទភេទប្រុសនៅភ្នំពេញភេទប្រុសណាអាភេទប្រុសណាអេច្រឡំបាទសិស្សទី2ឈ្មោះថាស្មីបាទភេទស្រីដល់អំវិញដងទៅពេលរៀងក្រោយរៀងបាទអញ្ចឹងយើងអាច output អា record ចេញមកមែនទេចាចេញមកវែងណាដោយសារខ្ញុំប្រើ scroll ហ្នឹងមិនទាន់វែងពេកអញ្ចឹងហ៎វែងពេកអានេះយើងលុបចោលខ្លះទៅអីគេអត់សួរឲ្យប្រាប់ទៅឲ្យបើមិនប្រាប់ក្នុងវីដេអូណាពួកអត់ចេះអាណាសួរត្រូវហេបាទឥឡូវយើងអាច input ឲ្យទៅ student បាន។